សូមគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណនីដែកសមាលោកយន់អត្តបទព្រមមានថ្មីមួយទៀតហើយដែលមានចំណងជើងថាឃើញកាំងយារលុននិងជីវិតជោគជ័យបែបនេះតាមពិតម៉ាក់និចបើមានចំណុចខ្លាំងនេះសោះ ជឿជាក់ថាប្រិមិត្តភិជាច្រើនច្បាស់ជាស្គាល់ច្បាស់ជាជាមិនខានតារាស្រីសិចស៊ីសាច់សខ្ចីអ្នកនាងឌួងមនិចហៅម៉ាក់និចដែលជាតារាស្រីម្នាក់កំពុងមានឈ្មោះបោះសម្លេងក្នុងចង្កោមសិល្បៈខ្មែរខ្លាំងនាពេលបច្ចុប្បន្នជាពិសេសតារាស្រីរូបនេះកំពុងក្តោបបានទីផ្សារភាពយន្តយ៉ាងល្អខណៈដែលសមត្ថភាពនិងរូបសម្រស់របស់នាងកាន់តែបាទ ធ្វើឲ្យមហាជនពេញចិត្តជាខ្លាំងជារឿយៗមហាជនតែងបានឃើញការសម្ដែងរបស់តារាស្រីរូបនេះហើយមិនថាតួកំសត់សិចស៊ីការឆ្នះឆ្នាំគឺតារាស្រីឌួងមនិចធ្វើបានគ្រប់ទម្រង់តែម្ដងទន្ទឹមនឹងមានប្រជាប្រិយភាពនិងភាពជោគជ័យតារាស្រីរូបនេះបានឆ្លងនៅបញ្ហាជាច្រើនផងដែរ យ៉ាងណាមិញថ្មីៗនេះឌួងមនិចស្រាប់តែចេញមុខបង្ហាញពីភាពតស៊ូនិងភាពអត់ធន់របស់ខ្លួនតម្រាំឈានជើងនិងមានមុខរបរអាជីពដោយបច្ចុប្បន្នថាកុំឆ្ងល់មូលហេតុអ្វីខ្ញុំអាចធ្វើបានបើសំទោសអាចធ្វើការបានគ្រប់យ៉ាងភាពខ្លាំងរបស់ខ្ញុំគ្មានអ្វីអស់ចេះមហាលោតផ្លោះអ្វីទេគ្រាន់តែគ្រប់ការងាររបស់ខ្ញុំគឺយកបេះដូងអ្នកធ្វើ បាទក្រោយពីឃើញសារបាទបងហោះដ៏មានអត្តន័យដែលជួយឲ្យជីវិតនាងរុងរឿងបានយ៉ាងដូចនេះក្នុងនោះគេក៏ឃើញមហាជនជាច្រើនបានចូលខមមិននិងអួតសរសើរអំពីនាងនិងផ្ដល់កម្លាំងចិត្តឲ្យនាងប្រឹងប្រែងបន្តបាទអញ្ចឹងសម្រាប់អត្តបទប្រមានតេតតងទៅនឹងកញ្ញាឌួងមនិចក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា